សួស្តីអស់លោកអ្នកនាងកញ្ញានិងមិត្តអ្នកស្ដាប់ជាទីមេត្រីនេះជាព្រឹត្តិការណ៍ថ្មីថ្មីលើកទី31ស្ដីអំពីជំវិញឃាតករនិងអ្នកនៅពីក្រោយឃាតកម្មលោកកែមលីកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016 1ក្រោយពីលោកកែមលីស្លាប់ភ្លាមភ្លាមឬសម្រែកអ្នកស្រុកស្រែកឲ្យចាប់ឃាតករនិងអ្នកនៅពីក្រោយយកមកកាត់ទោសឲ្យទាល់តែបានសម្រែកនេះត្រឹមត្រូវហើយហើយក៏មិនមែនជាលើកទី1ដែរបងប្អូនធ្លាប់ស្រែករបៀបនេះច្រើនលើកច្រើនសារហើយក៏ប៉ុន្តែឃាតកម្មមុនមុនការស្រែកមុនមុនស្រែកហើយក៏រស័កតាមផ្សែងពីព្រោះអីពីព្រោះគ្មានតម្រុយក៏ប៉ុន្តែលើកនេះលើកដែលធ្វើឃាតកម្មលោកកែមលីនេះមានតម្រុយ2-3ជ្រុងដែលធ្វើឲ្យលោកអ្នកបងប្អូនយកជាទន្លឹះសម្រាប់វេកមុខរោគឃាតករនិងអ្នកនៅពីក្រោយឃាតកម្មនេះបានល្អជាងមុនមុនជាពិសេសមិនមែនត្រឹមតែល្អជាងទេគឺល្អផ្ដាច់ល្អផុតលេខដែលយើងមានគុណលឹះមានតម្រុយក្នុងការវេកមុខរោគឃាតករនិងអ្នកនៅពីក្រោយតែយើងមានជ្រុងអីយើងមានមូលដ្ឋានអីគឺយើងមានមូលដ្ឋាន2-3បែបខ្ញុំសូមលោកអ្នកបងប្អូនចូលរួមវិភាគចូលរួមវេកញែកជាមួយខ្ញុំដូចតទៅតយើងលឺលោកជួនសវណ្ណដែលជាមេប៉ូលីសបានស្រែកប្រាប់ថាចាប់ឃាតករបានហើយនេះជាសាស័យនេះជាតម្រុយពិសេសវិសាលណាស់មិនបាច់រោគអ្នកណាឬរដ្ឋាភិបាលណាឲ្យជួយរោគមុខឃាតករទីទេពីព្រោះលោកបានប្រកាសច្បាស់ហើយថាចាប់ឃាតករបានហើយហេតុអីបានជាឆាប់ប្រកាសប្រាប់ម្លេះហេតុអីក៏លោកជួនសវណ្ណដឹងលឿនម្លេះពាក្យនេះបានន័យថាម៉េចពាក្យនេះបានសេចក្តីថាហាមមិនអោយអ្នកដតីស្រែករោគឃាតករឯណាទីទេពីព្រោះចាប់បានហើយដូច្នេះយើងជឿលោកជួនសវណ្ណថាចាប់បានហើយក៏ប៉ុន្តែយើងឲ្យលោកជួនសវណ្ណបង្ហាញភិនធាបង្ហាញពោះតាងឲ្យច្បាស់ជាងនេះទៀតដូចជាតើឃាតករនេះមកពីស៊ីមរៀបមកនៅភ្នំពេញកន្លែងណានៅត្រង់ណាទាំងកំភ្លើងទាំងថាពេញកំភ្លើងដូច្នេះលោកជួនសវណ្ណមានមុខព្រួយឬក៏មានមុខការច្បាស់លាស់ណាស់ក្នុងការបង្ហាញពោះតាងតាំងពីកាសែតធីបនៅក្នុងហាងកាហ្វេនោះជាដើមដូច្នេះសូមបងប្អូនផ្ដោតទៅលើតែលោកជួនសវណ្ណឲ្យលោកជួនសវណ្ណនេះបង្ហាញពោះតាងផ្សេងផ្សេងទាំងភិនភាកក្រយៅដៃអីអីជាដើមជាពិសេសសូមឲ្យលោកជួនសវណ្ណតេតងទៅទូតសហរដ្ឋអាមេរិកឲ្យសហរដ្ឋអាមេរិកចូលរួមស៊ើបអង្កេតក្នុងរឿងនេះផងពីព្រោះចម្លើយឃាតករនោះបានប្រាប់ថាលោកកែមលីជំពាក់ប្រាក់$3,000ដូច្នេះក្នុងនាមថារដ្ឋអាមេរិកដែលជាម្ចាស់ប្រាក់ដុល្លារត្រូវតែមានសិទ្ធិទៅសួរឃាតករឲ្យច្បាស់ថាលោកកែមលីជំពាក់ប្រាក់មែនឬមិនមែនដូច្នេះថារដ្ឋអាមេរិកច្បាស់ជាចេះធ្វើការនេះបានល្អហើយសូមបងប្អូនកុំព្រួយក៏ប៉ុន្តែយើងត្រូវចិច្ចឲ្យចំកន្លឹះនឹងគឺលោកជួនសវណ្ណជាដើមចំហេតុអីលោកនឹងហេតុអីក៏ដឹងថាអ្នកនោះជាឃាតករពិតពិតឆាប់ម្លេះលឿនម្លេះនេះជ្រុងទី1ជ្រុងមួយទៀតគឺឃាតករដែលឲ្យឈ្មោះថាជូបសម្លាប់នោះខជ្រុងមួយទៀតគឺកាមេរ៉ាសម្ងាត់រឿងកាមេរ៉ាសម្ងាត់នេះជារឿងសំខាន់ណាស់ជាភស្តុតាងដែលមិនអាចប្រកែកបានប៉ុន្តែមានចម្លើយមួយថាដាច់ភ្លើងអញ្ចឹងយើងរកឲ្យឃើញអំពីរឿងដាច់ភ្លើងនេះតើដាច់ភ្លើងមុនបាញ់ឬបាញ់មុនដាច់ភ្លើងរកកន្លែងនេះឲ្យឃើញមានតម្រុយប្រាប់ហួរហែថាបាញ់មុនដាច់ភ្លើងបើបាញ់មុនដាច់ភ្លើងអញ្ចឹងកាមេរ៉ានោះឥឡូវនៅឯណាហេតុអីក៏ក្របង្ហាញឲ្យអ្នកស្រុកឃើញម្លេះដូច្នេះបញ្ហានេះត្រូវតាមដានត្រូវពិនិត្យត្រូវទៀមទាឲ្យបញ្ចេញកាមេរ៉ានោះចាក់
បញ្ចាំងកាមេរ៉ានោះជាសាធារណៈដើម្បីឲ្យឃើញហេតុផលពិតប្រាកដតើឃាតករនោះជាឃាតករដែលលោកជួនសវណ្ណថាចាប់បានហើយនោះមែនឬមិនមែនជ្រុងមួយទៀតខូយើងឮសមមិត្តហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាបានស្រែកភ្លាមភ្លាមដែរថាកុំភ្ជាប់រឿងនេះទៅរឿងនយោបាយមួយទៀតថាឲ្យក្រសួងមានសមត្ថកិច្ចស៊ើបអង្កេតឲ្យបានដិតដល់ខ្ញុំនៅឯឆ្ងាយកោតសមមិត្តហ៊ុនសែនចេះនិយាយបែបនេះទៅកើតបើយើងធម្មតាមានការពិចារណាដិតដល់ច្បាស់ជាមិននិយាយពាក្យនេះចេញកើតទេពីព្រោះអីពីព្រោះហេតុអីបានជាហ៊ុនសែនឆាប់ស្ទាក់ហាមមិនឲ្យភ្ជាប់រឿងនេះទៅនឹងនយោបាយម្ល៉េះតើហ៊ុនសែនស្គាល់អ្វីដែលហៅថានយោបាយនោះហើយឬនៅចោតដែលយកមនុស្សពីអង្គភាពមកបាញ់មនុស្សនៅភ្នំពេញនឹងស្អីនឹងមិននយោបាយឈ្មោះហ៊ុនណល់ឬហ៊ុនប៊ុនណល់ជាឈ្មោះដើមហ៊ុនសែនជាឈ្មោះបដិវត្តនឹងស្អីនឹងមិនឈ្មោះនយោបាយឈ្មោះជូបសំឡាប់ជាឈ្មោះថ្មីនឹងស្អីនឹងមិនឈ្មោះនយោបាយឈ្មោះអឺតអាងជាឈ្មោះដើមជាឈ្មោះកំណើតចុះឈ្មោះជូបសំឡាប់មិនឈ្មោះនយោបាយដូច្នេះការដែលហ៊ុនសែនហាមមិនអោយភ្ជាប់បញ្ហានេះទៅនឹងនយោបាយជាការមិនត្រឹមត្រូវទេពីព្រោះការសំឡាប់នេះជាការសំឡាប់តាមបែបនយោបាយហេតុអីបានជាថាសំឡាប់បែបនយោបាយព្រោះវាជាអំពើចារកិច្ចចារកិច្ចធ្វើចារកម្មវាជាអំពើចារកម្មកាលណាតែចារកម្មគឺវានយោបាយហើយនេះម្យ៉ាងម្យ៉ាងទៀតនៅក្នុងទំនាស់ពាក្យសម្ដីរវាងលោកកែមលីនិងហ៊ុនសែនហ៊ុនសែនបាននិយាយថាបើក្បាលលោកឯងពាក្យដៃសាក់មើលទៅឥឡូវបាញ់ក្បាលលោកកែមលីមែននឹងស្អីនឹងមិននយោបាយដូច្នេះការដែលហ៊ុនសែនភ្ជាប់រឿងឃាតកម្មនេះមិនឲ្យភ្ជាប់ទៅនឹងនយោបាយនេះមកពីអីមកពីវាត្រូវពេកមកពីវាត្រូវចំចំណុចរបស់ខ្លួនដែលពាក្យខ្មែរថាគោដំបៅខ្នងក្អែកហើររំលងរំសាយកន្ទុយនឹងឯងដូច្នេះឃាតកម្មនេះមិនបាច់ទៅណាទេគឺជារឿងនយោបាយពិតប្រាកដពីព្រោះវាចេញជាពន្លកនយោបាយតាំងពីដើមទីតាំងពីយកអ្នកសៀមរាបមកបាញ់អ្នកព្រំពេញម្ល៉េះចុះដល់ថាលោកកែមលីជំពាក់ប្រាក់3000ដុល្លារនឹងស្អីមិននយោបាយដូច្នេះពិតជានយោបាយពិតប្រាកដមែនមួយទៀតត្រង់លោកហ៊ុនសែននិយាយថាឲ្យក្រសួងមានសមត្ថកិច្ចស៊ើបអង្កេតឲ្យបានដិតដល់នោះគួរឲ្យចង់ស្អីគ្មានក្រសួងមានសមត្ថកិច្ចណាខ្លាំងជាងហ៊ុនសែនទីទេពីព្រោះហ៊ុនសែនជាចារកិច្ចអ្នកដែលមកបាញ់កែមលីជាចារកិច្ចអំពើសម្លាប់នេះសម្លាប់បែបចារកម្មដូច្នេះហ៊ុនសែនជាមេចារកិច្ចតាំងពីឆ្នាំ1970ស្រាប់ហើយមិនបាច់ឲ្យក្រសួងមានសមត្ថកិច្ចណាស៊ើបអង្កេតទេដូច្នេះកិច្ចការនេះមានតែមនុស្ស2នាក់ដែលត្រូវស៊ើបអង្កេតមុនគេគឺហ៊ុនសែននិងជួនសវណ្ណមិនមែននាយករដ្ឋមន្ត្រីទេនាយករដ្ឋមន្ត្រីនេះជានាយករដ្ឋមន្ត្រីអាយ៉ងនាយករដ្ឋមន្ត្រីអាយ៉ងជានាយករដ្ឋមន្ត្រីសពនិមិត្តអត់ដឹងរឿងនឹងទេអត់ដឹងទេតែប្រធានគណៈបកប្រជាជនកម្ពុជាដឹងពីព្រោះអ្នកកាន់ការសពបែបសពយ៉ាងសុទ្ធតែជាសមាជិកបកសុទ្ធតែជាបកជនសុទ្ធតែជាសមាជិកបកដែលជាអ្នកដៃដល់ដែលជាអ្នកទទួលបញ្ជាដោយជាឈ្មោះជូបសម្លាប់នេះមិនដែលមានទេខ្មែរខ្ញុំធ្លាប់កាន់បញ្ជីខ្មែរឈ្មោះខ្មែរច្រើនណាស់មិនដែលមានអ្នកណាឈ្មោះសម្លាប់ទេមិនដែលឮម៉ែអ៊ូណាហៅថាអើយអាសម្លាប់មិនដែលទេមិនដែលទេដូច្នេះឈ្មោះជូបសម្លាប់នេះជាឈ្មោះនយោបាយក្នុងនយោបាយចារកិច្ចនេះឯងដូច្នេះឈ្មោះជូបសម្លាប់នេះមិនមែនមានតែម្នាក់ទេច្បាស់ជាមានច្រើនជាមួយដូច្នេះមានតែហ៊ុនសែនទេដែលដឹងហើយម្យ៉ាងទៀតហ៊ុនសែនតែនិយាយថាខ្លួនអ្នកមានអំណាចគ្រប់គ្រងលើកងទ័ពគ្រប់គ្រងលើប៉ូលីសគ្រប់គ្រងលើកងកម្លាំងប្រដាប់អាវុធសពបែបយ៉ាងដូច្នេះហ៊ុនសែនត្រូវបង្ហាញបញ្ជីកំភ្លើងដែលអ្នកកាន់កំភ្លើងទាំងប៉ុន្មានវាច្បាស់ជាមានបញ្ជីតើកំភ្លើងនោះ
អ្នកណាកាន់មែនទេតើឈ្មោះជូបសម្លាប់នេះជាម្ចាស់កំភ្លើងនោះមែនឬមិនមែនហ៊ុនសែនត្រូវតែបង្ហាញបញ្ជីកំភ្លើងពីព្រោះអ្នកគ្រប់គ្រងអ្នកប្រដាប់អាវុធត្រូវតែមានបញ្ជីកំភ្លើងដូច្នេះមិនពិបាកឲ្យក្រសួងមានសមត្ថកិច្ចណាទេគឺមានតែហ៊ុនសែននេះហើយដែលមានសមត្ថកិច្ចព្រោះខ្លួនជាអ្នកគ្រប់គ្រងអ្នកកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទនោះអញ្ចឹងមើលឲ្យច្បាស់តើកំភ្លើងនោះអ្នកណាជាម្ចាស់ពិតប្រាកដទី2គំរូវិភាគ5ឬក៏6យ៉ាងរបស់លោកកែមលីឥឡូវយើងមើលលោកកែមលីវិញអំពីគំរូប្រភាករបស់លោកខ្ញុំសូមជម្រាបបងប្អូនថាព្រឹត្តិការណ៍ថ្មីថ្មីលើកទី31នេះអាចមាន A អាចមាន B អាស្រ័យទៅតាមពេលវេលាដូច្នេះសូមបងប្អូនសម្រួលអារម្មណ៍ដើម្បីឆក់ឱកាសរោគឃាតករនិងអ្នកនៅពីក្រោយឃាតកម្មនេះក្នុងពេលនេះជាចុងក្រោយឲ្យទៅតែបានដើម្បីសងទៅលើឃាតកម្មមុនៗដែលរោគមិនឃើញគឺលើកនេះអាចរោគឃើញហើយហើយបានទាំងអស់ទៀតផងបើអញ្ចឹងយើងមើលអំពីភិនធាឬគំរូវិភាគ4-5យ៉ាងរបស់លោកកែមលីខ្ញុំលើករឿងនេះក្នុងនាមខ្ញុំជាអ្នកដើរតួក្នុងអ្នកវិភាគតាំងតែពីឆ្នាំ1982ម្លេះកាលនោះខ្ញុំសរសេរនៅក្នុងព្រឹត្តិបត្តិសុខសប្បាយក្នុងជំរំខៅដាងគឺនាទីវិភាគសិក្សាខ្ញុំសរសេរវិភាគក្នុងរបងនោះពេលនោះខ្ញុំវិភាគទៅលើតែរឿងអក្សរសាស្ត្រភាសាសាស្ត្រអីជាដើមក្រោយមកតាំងពីឆ្នាំ1992ខ្ញុំវិភាគក្នុងព្រឹត្តិបត្តិខេមរនគរក្នុងនាមខ្ញុំជានាយកព្រឹត្តិបត្តិខេមរនគរផងហើយតាំងពីឆ្នាំ1999ខ្ញុំបើកនេតិវិភាគសាសនាក្នុងវិទ្យុសំឡេងកុលបុត្រខ្មែរទល់សពថ្ងៃដូច្នេះខ្ញុំមានការពិសោធន៍ក្នុងជីវិតជាអ្នកវិភាគនេះគ្រប់គ្រាន់អញ្ចឹងយើងមើលលោកកែមលីតើលោកធ្វើវិភាគតាមបែបណាខ្លះក៏គឺលោកនៅចន្លោះកណ្ដាលរវាងបុណ្យនិងបាបលោកអត់នៅខាងបុណ្យលោកអត់នៅខាងបាបតែលោកនៅត្រង់ចន្លោះកណ្ដាលអញ្ចឹងវិភាគយ៉ាងម៉េចវិភាគទៅណាមិនវិភាគទៅខាងបុណ្យទេមិនវិភាគទៅខាងបាបទេតែជីកចុះទៅក្រោមជីកទៅមើលឫសគល់ហេតុអីនាំឲ្យកើតបុណ្យហេតុអីនាំឲ្យកើតបាបជីកទៅក្រោមយ៉ាងនេះខក្រោយពីរកឃើញហេតុដែលនាំឲ្យកើតបុណ្យនិងហេតុដែលនាំឲ្យកើតបាបបានហើយលោកធ្វើអីទៀតលោកប្រាប់អំពីដំណោះស្រាយឬអប់រំឬបង្ហាញជាសាធារណៈនៅកន្លែងសាធារណៈដូចជានៅតាមវិទ្យុនៅតាមទូរទស្សន៍នៅតាមអង្គប្រជុំជាដើមដោយមិនប្រាប់ទៅខាងបុណ្យឬមិនប្រាប់ទៅខាងបាបទេគឺនៅត្រង់ចន្លោះបុណ្យនិងបាបហើយត្រូវប្រាប់ជាសាធារណៈចំណុចខបន្ទាប់ពីរកឃើញបន្ទាប់ពីបង្ហាញដំណោះស្រាយយើងចូលដល់ខខលោកធ្វើអីខគឺលោកកែមលីអនុវត្តផ្ទាល់លោកចុះជាប់ផ្ទាល់ក្នុងកិច្ចការដែលលោកធ្វើវិភាគដែលលោកបកស្រាយដូច្នេះក្នុងការអនុវត្តជាក់ស្ដែងនេះសំខាន់ណាស់ដោយជាសាក្នុងសាសនាឬក្នុងពាក្យចាស់តែងប្រាប់យើងថាប្រាជ្ញាបុណ្យផងកើតដោយប្រតិបត្តិប្រតិបត្តិគឺធ្វើនេះឯងដូច្នេះលោកកំលីលោកបានបំពេញកិច្ចការនេះដ៏វិសេសវិសាលណាស់ដូចជាថាយុទ្ធនាការ100រាត្រីអីអីជាដើមគឺសុទ្ធតែចេញមកអំពីការអនុវត្តផ្ទាល់នេះទាំងអស់ងូចំណុចងោមានអីទៀតដែលជាចំណុចទី5អ្នកវិភាគត្រូវស្លូតត្រង់ហើយចិត្តមុតស្រួយលោកកំលីបានដើរតួក្នុងចំណុចនេះច្បាស់ណាស់គឺលោកនិយាយបកស្រាយតាមបែបស្លូតត្រង់ហើយចិត្តមុតស្រួយដោយមិនខ្លាចអ្នកណារិះគន់ដោយមិនខ្លាចអីទាំងអស់ពីព្រោះលោកបានពិនិត្យ
ហេតុផលគ្រប់ច្រកលហោអស់ហើយចំណែកខ្លួនខ្ញុំក៏ប្រៀបនឹងដែរដូច្នេះបទពិសោធន៍របស់ខ្ញុំក៏លោកតាមលីបានធ្វើរបៀបនឹងដូចគ្នាដូច្នេះជីវិតអ្នកវិភាគត្រូវគោរពគោលការណ៍ទាំង5យ៉ាងនេះទើបវិភាគបានត្រឹមត្រូវទី3បើលោកកែមលីធ្វើវិភាគបានត្រឹមត្រូវឥតខ្ចោះម្ល៉េះហើយហេតុអីក៏មានគេដកហូតយកជីវិតលោកត្រង់នេះដែលយើងត្រូវតែឆ្ងល់ព្រោះតឡាការអាយ៉ងរបស់អាយ៉ងបានធ្វើការកាត់ទោសទាំងបំពេញក៏កាត់ទោសដោយចង់ចោតគ្មានស្មារតីគឺគ្មានមេធាវីជួយការពារជួយបោះស្រាយតាមផ្លូវច្បាប់ដូច្នេះតើឲ្យយើងជឿទុកចិត្តបានទេក្នុងការដែលចៅក្រមស៊ូទៅឃាតករដែលមិនដឹងជាស៊ូយ៉ាងម៉េចស៊ើបអង្កេតយ៉ាងម៉េចផងទេនោះគឺយើងអត់ទុកចិត្តទេខតឡាការបានកាត់ទោសពីបទសម្លាប់មនុស្សដោយគិតទុកមុនត្រង់ចំណុចនេះយើងធ្លាប់ឮច្រើនលើកច្រើនសារណាស់មកហើយប៉ុន្តែលើកនេះចៅក្រមមិនត្រូវនិយាយតែប៉ុណ្ណឹងទេមិនត្រូវចោទត្រឹមតែថាគិតទុកមុនក៏ចប់ប៉ុណ្ណឹងទេតែចៅក្រមឬតុលាការត្រូវបកស្រាយត្រង់ពាក្យថាគិតទុកមុននេះឲ្យបានច្បាស់ជាងនេះទៀតគិតយ៉ាងម៉េចគិតពីអង្កាតើលោកកំលៃនិងឃាតករនេះធ្លាប់មានអីតកតងនឹងគ្នារហូតដល់មានការគុំអួនរហូតដល់ទាញកំភ្លើងបាញ់លោកកំលៃយ៉ាងដូចនេះដូច្នេះតុលាការនេះត្រូវវាស់វែងមុននឹងវាស់កាត់រឿងនេះតើឃាតករនេះមកនៅភ្នំពេញកន្លែងណាគិតគូរជាមួយអ្នកណាត្រូវលាតត្រដាងជាសាធារណៈដោយលាយលាក់អក្សរច្បាស់លាស់គូក្រៅពីនេះតុលាការនេះបានកាត់ទោសពីបទទិញអាវុធនិងកាន់អាវុធខុសច្បាប់បើអញ្ចឹងត្រូវធ្វើម៉េចតើអាវុធនេះបានពីណាតម្លៃប៉ុណ្ណាទិញពីណាទិញពីអង្គការត្រូវបញ្ជាក់ហេតុផលនេះឲ្យបានច្បាស់តាមរបាយការណ៍ឬការប្រាស្រ័យតាក់ទងគ្នាបានឲ្យដឹងថាកំភ្លើងនេះថ្លៃខ្ទង់ $3,000 ដុល្លារហើយមិនមែនជាកំភ្លើងថ្មីទៀតផងតើឈ្មោះជូបសម្រាប់នេះទិញថ្លៃប៉ុន្មានទិញពីអង្គការទិញពីកន្លែងណាតុលាការត្រូវលាតរឿងនេះឲ្យបានច្បាស់ដើម្បីរកឲ្យឃើញអ្នកណាអ្នកសម្រាប់ពិតប្រាកដពីព្រោះក្រោយពីពេលសម្លាប់បងប្អូនស្រែកប្រាប់ថាជាឃាតករសិប្បនិម្មិតដូច្នេះតុលាការត្រូវដើរតួជាអ្នករកការពិតមិនមែនអ្នកលាក់ការពិតទេតែយើងត្រូវបង្ហាញអំពីដែលថាទិញកំភ្លើងខុសច្បាប់នេះឲ្យបានច្បាស់ទិញពីណាទិញពីដល់ដែលខ្លួនទើបនៅភ្នំពេញសោះទេនោះហើយកំភ្លើងនេះមានប្រមាណនៅស្រុកខ្មែរសូសមមិត្តហ៊ុនសែនគង់តែនឹងដឹងច្បាស់ប្រកាសជាអ្នកគ្រប់គ្រងកម្លាំងប្រដាប់អាវុធគាត់ច្បាស់ជាមានបញ្ជីច្បាស់ជាមានប្រភេទកំភ្លើងទូទាត់គ្នាទៅនឹងឃើញការពិតហើយទី5អំពីការចូលរួមបនសពលោកកែមលីតយើងបានឃើញមេបៈនានាចូលរួមពិធីបនសពលោកកែមលីយ៉ាងកកដូចជាមេបៈអំណាចខ្មែរមេបៈសម្បុកឃុំសង្គមប្រជាធិបតេយ្យជាដើមឡើយប៉ុន្តែយើងមិនឃើញមេបៈប្រជាជនកម្ពុជាចូលរួមផងសោះហេតុអីត្រូវបកស្រាយរឿងនេះឲ្យច្បាស់ពីព្រោះកាលណាតែនិយាយមេបៈប្រជាជនគឺរឿងនយោបាយអ្នកកាន់ការធ្វើការនៅស្រុកខ្មែររាល់ថ្ងៃតាំងពីលើដល់ក្រមគឺគណៈបកប្រជាជនកម្ពុជាដែលគេហៅថាគណៈបកកណ្ដាលអំណាចនោះហេតុអីក៏មេបៈនេះមិនចូលរួមបើសិនណាជាមេបៈប្រជាជនកម្ពុជាមិនចូលរួមទេក៏ហីទៅចុះតែចង់នយោបាយរដ្ឋមន្ត្រីហេតុអីក៏មិនចូលរួមដែរក្នុងនាមលោកតាមលីលោកជាអ្នកស្រាវជ្រាវអភិវឌ្ឍសង្គមហើយក្នុងនាមជានយោបាយរដ្ឋមន្ត្រីក្នុងនាមជាអ្នកដឹកនាំអភិវឌ្ឍសង្គមឃើញទេឃើញអភិវឌ្ឍនិងអភិវឌ្ឍដូចគ្នាទេបើម្នាក់អ្នកអភិវឌ្ឍបើម្នាក់អ្នកស្រាវជ្រាវការអភិវឌ្ឍហេតុអីក៏ចូលរួមបនសពផងមិនកើតប
ើមានបំណងដូចគ្នាហើយហេតុអីក៏ចូលរួមចុងក្រោយមិនតែបើមេបកមិនទៅក៏ហើយចុះក៏ប៉ុន្តែនាយករដ្ឋមន្ត្រីក្នុងនាមដែលលោកកាន់លីជាសមាជិកឬជាកូនចៅរបស់ខ្លួនដែរទូតគេទៅក៏គឹកគគប្រជាជនខ្មែរលើពិភពលោកអ្នកឆាយអ្នកចិត្តធ្វើបុណ្យបញ្ជូនអ្នកនៅក្នុងស្រុកខ្មែរមកជាបន្តបន្ទាប់មួយថ្ងៃមួយថ្ងៃរាប់ម៉ឺនអ្នករាប់ពាន់រាប់ម៉ឺនអ្នកចុះនាយករដ្ឋមន្ត្រីហេតុអីក៏ទៅមិនកើតតើនឹងវាស្អីឬមួយក៏លេបស្លាកខ្ជាក់ស្លែងដូច្នេះចំណុចនេះសុទ្ធតែជាចំណុចគន្លឹះសម្រាប់វេកមុខរោគឃាតករនិងអ្នកនៅពីក្រោយឃាតកម្មលោកកែលីទី6យើងធ្វើការសង្កេតទាំងអស់គ្នាកគណៈបកប្រជាជនកម្ពុជាកាន់កាប់ប្រទេសតាំងពីលើដល់ក្រោមឥឡូវយើងរកឃើញការពិតទាំងនោះគណៈបកប្រជាជនកម្ពុជាកាន់កាប់ប្រទេសតាំងពីលើដល់ក្រោមរឿងអីឯណារឿងអ្នកណាបណ្ដាលគ្នាឡើងអូតែលរឿងអ្នកណាអីឯណាក៏ដឹងទាំងអស់ចុះរឿងឃាតកម្មប៉ុន្មានលើកប៉ុន្មានសាតាំងពីលោកឈុតវិធីលោកជាវិជាជាទឹកអសិចលើកម្មការនីអីជាដើមរងមិនដែលឃើញបើរឿងណាប៉ះពាល់ដល់ប្រយោជន៍ខ្លួនឃើញភ្លាមបើរឿងណាដែលនៅក្នុងបំណងនៅក្នុងបំណងអាក្រក់របស់ខ្លួនគឺរងមិនដែលឃើញរុញគ្នាចុះរុញគ្នាឡើងបាត់អស់លីឥឡូវនេះដល់ពេលចុងក្រោយហើយអត់ដូចមុនទេគឺអ្វីអ្វីគណៈបកប្រជាជនកម្ពុជាត្រូវតែទទួលខុសត្រូវក្នុងរឿងនឹងព្រោះខ្លួនជាអ្នកកាន់ការដោយបានជំរាបពីខាងដើមហើយមិនបាច់ចាំឲ្យអ្នកសង្កេតការណាឬក៏ក្រសួងមានសមត្ថកិច្ចណាស៊ើបអង្កេតក្នុងរឿងនឹងទេចាំបានទេកាលពីថ្ងៃ7មករា1979ក្រិនតែចូលដល់ភ្នំពេញភ្លាមប្រកាសថាប៉ុលពតជាឃាតករភ្លាមសម្រាប់ខ្មែរអស់3លានអ្នកចុះឃាតកម្មនៅកម្មចិន្តើចុះឃាតកម្មនៅក្នុងភ្នំពេញស្រាប់ហេតុអីក៏រកមិនឃើញត្រូវតែឃើញដូច្នេះអ្នកដែលត្រូវបង្ហាញអ្នកដែលត្រូវឃើញមុនគេគឺជួនសវណ្ណនិងហ៊ុនសែនខឃាតកម្មនានារោគឃាតករនិងអ្នកនៅពីក្រោយមិនដែលឃើញទេតែពេលនេះត្រូវតែឃើញហើយព្រោះមានតម្រុយច្បាស់លាស់ហើយគោឥឡូវអ្នកនៅពីក្រោយឃាតករអស់លាក់ហើយពេលនេះខ្ញុំសូមជម្រាបហ៊ុនសែនឲ្យបានច្បាស់អត់ស្រពិចស្រពិលគឺអស់លាក់អស់ផ្លូវកែទីហើយធម្មតាអ្នកកុហកមិនដែលកុហកលើសពី100ដងទេគង់តែដល់ថ្ងៃប្រាប់គេដោយខ្លួនឯងឥឡូវប្រាប់អស់ហើយឃើញអស់ហើយដូច្នេះមិនបាច់លាក់ទៅទីទេត្រូវតែបញ្ចេញការពិតពីព្រោះខ្លួនថាខ្លួនអ្នកបំរើប្រជាជនបើបំរើប្រជាជនឥឡូវត្រូវតែធ្វើការឲ្យប្រជាជនគឺប្រជាជនចង់រកឃាតករនិងអ្នកនៅពីក្រោយយកមកកាត់ទោសដូច្នេះមិនបាច់លាក់ទីទេអស់លាក់ហើយចំណែកបងប្អូនចាប់ពីថ្ងៃនេះទៅត្រូវទៀមទាដោយទទួលបំផុតទៀមទាឲ្យទៀមទាទៀតឲ្យបង្ហាញកាមេរ៉ាសុវត្ថិភាពនោះឲ្យទល់តែបានដោយកាលដែលឃាតករបាញ់អកញាឈ្មោះជឺនោះមិនក៏បង្ហាញបានចុះនេះហេតុអីក៏បង្ហាញមិនបានត្រូវតែបានមួយទៀតឲ្យលោកជួនសវណ្ណប្រាប់ច្បាស់លាស់ដោយខ្ញុំបានជម្រាបខាងដើមអំពីរឿងដែលថាចាប់ឃាតករនោះបានហើយឲ្យបានលម្អិតអន់តមកទៀតឲ្យតុលាការរាយការណ៍លម្អិតអំពីរឿងសពបែបយ៉ាងដូចដែលខ្ញុំបានជម្រាបចឹងឲ្យចេញជាក្រដាស់ស្នាមហើយកុំថារវល់កុំថាមិនទាន់មានពេលកុំថាមិនទាន់បានបញ្ជាពីថ្នាក់លើគឺត្រូវចេញជាក្រដាស់ស្នាមហើយប្រកាសជាសាធារណៈតាំងពីដើរថាគិតទុកមុនតាំងពីកន្លែងមកនៅអីជាដើមជាពិសេសរកឲ្យឃើញអ្នកណាអ្នកដាក់ឈ្មោះជូកសម្លាប់ឲ្យមនុស្សនោះពីព្រោះម្ដាយនៅឯអង្គភាពមិនបានដាក់ឈ្មោះជូកសម្លាប់ឲ្យកូនទេដូច្នេះត្រូវរកកន្លែងនេះឲ្យឃើញរងអ្នកណាអ្នកដាក់ឈ្មោះជូបសម្លាប់នេះឲ្យទាល់តែឃើញតាំងពីប្រភេទកំភ្លើងតម្លៃកំភ្លើងអីអីជាដើមជាពិសេសឲ្យស៊ើបអង្កេតច្បាស់លាស់បើសិនណាជាបងប្អូន
អាចទៀមទាឲ្យទូតអាមេរិកជួយស៊ើបអង្កេតផងអំពីរឿងប្រាក់ 3,000 ដុល្លារពីប្រុសសហរដ្ឋអាមេរិកជាម្ចាស់ប្រាក់ដុល្លារដូច្នេះសហរដ្ឋអាមេរិកត្រូវតែមានសិទ្ធិពេញលេញក្នុងការទៅសួរឬយកជនដែលថាឃាតករនោះមកសួរឲ្យឃើញថាកែមលីជំពាក់ប្រាក់មែនឬមិនមែនដើម្បីឲ្យច្បាស់ក្រៅពីនេះយើងទទួលទៀមទាឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសហការជាមួយប្រធានគណៈបកប្រជាជនកម្ពុជាត្រូវតែសហការត្រូវតែចេញបញ្ជានាយករដ្ឋមន្ត្រីត្រូវតែចេញបញ្ជាឲ្យប្រធានគណៈបកប្រជាជនកម្ពុជាធ្វើការស៊ើបអង្កេតរឿងនេះឲ្យបានដិតដល់បើនាយករដ្ឋមន្ត្រីមិនចេះទេយើងទាំងអស់គ្នាត្រូវដូរដូរពីខ្លួនយើងទៅមុនឈប់ហៅនាយករដ្ឋមន្ត្រីឈប់ហៅរាជរដ្ឋាភិបាលឈប់ហៅប្រមុខរដ្ឋាភិបាលដកសិទ្ធិនេះឲ្យអស់ដោយមិនបាច់ប្រើសម្លឹកឆ្នោតអំពាវនាវឲ្យវិទ្យុនានាតាំងពី VOA តាំងពី RC សេរីឲ្យឈប់ប្រើពាក្យរាជរដ្ឋាភិបាលហើយហៅត្រឹមតែអាយ៉ងហ៊ុនសែនបើមិនអញ្ចឹងឲ្យលើសពីនឹងទៀតត្រូវហៅតាមធម្មតាយើងហៅអាយ៉ងហ៊ុនសែនគឺយើងហៅតាមការពិតពីព្រោះការពិតគឺយួនចូលទៅលើកបន្ទប់របបភ្នំពេញហៅថាអាយ៉ងភ្នំពេញដែលមានអាយ៉ងហៃសេរីនអាយ៉ងជាស៊ីមអាយ៉ងហ៊ុនសែនគឺយើងហៅតាមការពិតថាអាយ៉ងហ៊ុនសែនក្រៅពីហៅតាមការពិតយើងត្រូវហៅតាមសភាពធម្មតាគឺយើងហៅហ៊ុនសែនតាមធម្មតាតាមសាមញ្ញហើយយ៉ាងម៉េចតាមសាមញ្ញគឺត្រូវហៅហ៊ុនសែនថាអាគុកពីព្រោះនាយករដ្ឋមន្ត្រីបានប្រកាសរួចទៅហើយថាពាក្យអាគុកនេះជាពាក្យអ្នកស្រែជាពាក្យធម្មតាដូច្នេះយើងហៅហ៊ុនសែនថាអាគុកហ៊ុនសែនជាពាក្យធម្មតាពុំមានជាការខុសឆ្គងអ្វីឡើយសូមអរគុណសូមជម្រាបលា